Campuchia miền cầm nán nằm trên bờ trăm chấm khnông vùng vùng, bầm bốn cái biển bốn phía rồi từ đập bầm bay phía rồi. Campuchia ai đang miền cầm nán bờ trăm chấm để cả nằm trên khnông đầu vùng bầm man, pi bầm bốn cái biển bốn phía rồi từ đập bầm bay phía rồi. Đại đường châu rùm chấm này khnông cầm nán sẽ được chuyển bên thái bờ trăm chấm bầm man pi pi phía rồi từ bay cái biển bầm bay phía rồi. Nơi chia bờ xa là bờ ai có đầm pan sâu xa, rọp bên tây cửa xuống. ពីនិច្ចកម្មបានអញ្ជើញចូលរួមជាអធិបតីដល់កំពង់ខ្ពស់នឹងថ្លែងសន្ទរកថាបើកម្មវិធីសិក្ខាសាលាថ្នាក់ជាតិជាសេរីលើកទី1ស្តីពីការយល់ដឹងអំពីកិច្ចព្រមព្រៀងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយតំបន់និងនីតិវិធីសម្រាប់ការស្នើសុំវិញ្ញាបនបត្របញ្ជាក់ដើមកំណើតទំនិញតាមប្រព័ន្ធស្វ័យប្រវត្តិកម្ម ឯកឧត្តមរដ្ឋមន្ត្រីបានមានប្រសាសន៍ថាកម្ពុជាអាចនឹងមានកំណើនប្រចាំឆ្នាំការនាំចេញក្នុងរង្វង់ប្រមាណ2.4%ទៅ13%ដែលនឹងចូលរួមចំណែកក្នុងកំណើនសេដ្ឋកិច្ចជាតិបន្ថែមប្រចាំឆ្នាំប្រមាណ2%ទៅ3.8%កំណើនឱកាសការងារប្រចាំឆ្នាំប្រមាណ2.3%ទៅ6.2%និងកំណើនចំនួនពន្ធប្រចាំឆ្នាំប្រមាណ2%ទៅ3.9%ផងដែរ សូមជម្រាបថាកិច្ចព្រមព្រៀងអាស៊ីបគឺជាកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីដ៏ធំបំផុតពិភពលោកទី1ប្រជាជនប្រមាណ2.2ពាន់លាននាក់ឬ36%នៃប្រជាជនពិភពលោកទី2ផលិតផលក្នុងស្រុកសរុបប្រមាណ26%ជិត2ត្រីលានដុល្លារអាមេរិកឬ30%នៃផលិតផលក្នុងស្រុកសរុបរបស់ពិភពលោកនិងទី3ទំហំពាណិជ្ជកម្មចំនួនប្រមាណ23%នៃទំហំពាណិជ្ជកម្មពិភពលោកទាំងមូល សូមឡាយនិងសាប់ស្គ្រាបឆានែល YouTube Base TV Cambodia